นี่บ่าថ្ងៃនេះគឺខ្ញុំមកសុកស្រែបាទខ្ញុំមកសុកស្រែហើយខ្ញុំចង់បង្ហាញសកម្មភាពមួយតាក់ទងទៅនឹងការធ្វើស្រែរបស់កសិករនៅក្នុងប្រទេសកម្ពុជាឲ្យបងប្អូនមើលបាទការធ្វើស្រែវាលំបាកយ៉ាងណាខ្លះហើយយើងត្រូវជួយខ្លះបាទថ្ងៃនេះគឺខ្ញុំបានយកជីលាមកសัตว์បាទជីលាមកសัตว์គឺនិយាយរួមដល់អាចមន់បាទមកដាក់ស្រែបាទហើយនេះគឺជាជីលាមកសัตว์ហើយដូច្នេះខ្ញុំចង់មកវិតតាមរយៈវីដេអូនេះគឺខ្ញុំឲ្យអ្នកនរអស់គ្នាបែរថាចង់បង្ហាញឲ្យអ្នកនរអស់គ្នាមើលពីសកម្មភាពរបស់ខ្ញុំនៅពេលដែលខ្ញុំទំនេរនិយាយរួមទៅខ្ញុំទំនេរមកជប់សម្រាប់នៅក្នុងឱកាសបុណ្យភ្ជុំបិណ្ឌគឺរយៈពេល3ថ្ងៃថ្ងៃហ្នឹងស្អែកខាងស្អែកប៉ុន្តែឆ្លៀតពេលនេះគឺខ្ញុំមានពេលទំនេរដែរដោយសារតែយើងទំនេរពីការងារមកពីកន្លែងក្រុមហ៊ុនអញ្ចឹងណាអញ្ចឹងយើងឆ្លៀតពេលយកបាទដាក់ជីស្រែដូច្នេះមិនមែនឲ្យសកម្មភាពវីដេអូរបស់ខ្ញុំនេះគឺមិនមែនសម្ដែងនេះគឺជាសកម្មភាពប៉ិនប្រកបតែម្ដងបាទចង់ឲ្យអ្នកនរអស់គ្នាជាពិសេសគឺ fan អស់នៅក្នុងបណ្ដាញសង្គម YouTube នៅក្នុងក្រៅប្រទេសបាទតាមដានទស្សនារបៀបធ្វើស្រែរបស់កសិករខ្មែរយើងបាទអញ្ចឹងមិនមែនការសម្ដែងទេដូច្នេះតោះដល់អ្នកនរអស់គ្នាឥឡូវនេះគឺជាជីបាទខ្ញុំសូមជូនទៅមកវិញហ្នឹងហើយបាទស្រែគឺបាទបាត់តឹងហ្នឹងបាទអត់ព្រឹកកម្មទៀតទៅណាយករៀមហ្នឹងក៏ហ្នឹងហើយយកទៅស្កប់តាន់ហីគេមើលហើយស្រែរបស់ខ្ញុំបាទស្រែរបស់ខ្ញុំគឺសំភមមិនជាធំទេតូចទេហើយយើមើលនៅក្នុងទីវាលនេះគឺទីក្រៅគឺសុទ្ធសុទ្ធតែដីដីស្រែអស់បាទតែហើយនឹងមានទៅដល់ថាទេសភាពដ៏ស្រស់ក៏មានតែជឿសង្កាត់បាទនេះទៅគឺស្រូវក្នុងស្រែដែលជឿសង្កាត់ទាំងខាងនេះគឺជាខែវស្សានៅក្នុងប្រទេសកម្ពុជាហើយគឺមានតែនេះទេសភាពត្រូវឯនឹងជុំវិញគឺទៅតែស្រូវហើយថ្ងៃរៀបលិចទេឥឡូវនេះម៉ោងប្រហែលជា5ជាង5កន្លះហើយបាទម៉ោង5កន្លះមកនៅនៅវិទ្យាស្ថានកម្ពុជាហើយមានឃើញថាគាត់ថាទេសភាពស្រូវដល់ពីសង្កាត់ហើយទីទៀតនឹងម៉ែខែទៀតគឺនឹងចេញហើយបាទតែឥឡូវនេះខ្ញុំចាប់ដើមយកជីវិមុខសัตว์នេះបាច់ទៅនោះបាទខ្ញុំពាក់ត្រោមដៃបាទបានតែអស់នេះថាបើគេអស់នេះមែនតែងទេគឺខ្ញុំយកដាក់ពីពិតមែនបាទហើយចង់បង្ហាញពីកម្មវិធីរបស់ខ្ញុំឲ្យអ្នកអស់នេះបានដឹងតាមមើលអបាតអាចជួនសៅបាទជាងទៅចង់ធ្វើស្រែបាទបាទណាបាទមិនស្អុយបាទគុំខ្លាំងណាស់ទីក្រានគឺយើងអូនយកករាវចេញនេះលំសัตว์អូនយកករាវចេញហាត់មុតចេញទៅម៉ែម៉ែឯងថតនឹងម៉ែឯងលើកមុតហ៎ហើយម៉ាច់ចាហ៎ម៉ែលេបអោតតែហោតទឹកអស់ហើយហោតណាទេមកខ្លួនវាខានព្រៀងមួយថ្ងៃហើយពីរថ្ងៃហើយមកចាប់នេះបាត់ហើយបាញ់ដល់បេចាំបាត់អត់បងអូនយើងចាប់ណាកម្មភាពអូបាទព្រៃប្រៃការបាទលក្ខណៈបាទអត់ទំនើបបាទព្រៃទៅធ្វើដៃបាទដៃនឹងចាក់ត្រោមដៃគេទៅត្រូវពាក់អត់ពាក់ម៉ាស់ពាក់អត់ពាក់ម៉ាស់
you know me? Did you know me? Chân đó nữa. Thế ở học bê lâu ấy, chứ học bê ấy. Sầu lan thoát đấy. Ót tắc à. Bật đất na.